ទស្សនវិជ្ជាទីមេត្រីនៅក្នុងឱកាសចុះកិច្ចប្រឹងប្រែងជាមួយការកបាក្រហមកម្ពុជាគណៈកម្មាធិការអន្តរជាតិការកបាក្រហមបានកោតសរសើរស្នាដៃការងារមនុស្សធម៌របស់ការកបាក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្តេចកតិប្រិតបណ្ឌិតបូរនីហ៊ុនសែន លោកស្រីឌីណាហ្វីសឺប្រធានបេសកកម្មគណៈកម្មាធិការអន្តរជាតិកាកបាទក្រហមហៅកាត់ថា ICRC ប្រចាំនៅកម្ពុជាបានថ្លែងកោតសរសើរចំពោះស្នាដៃបំពេញការងារមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាដែលដឹកនាំដោយផ្ទាល់របស់សម្តេចកតិប្រិតបណ្ឌិតបូរនីហ៊ុនសែនជាប្រធានការថ្លែងបែបនេះរបស់លោកស្រីប្រធានបេសកកម្ម ICRC ក្នុងឱកាសចុះកិច្ចព្រមព្រៀងជាមួយកាកបាទក្រហមកម្ពុជា ក្នុងឆ្នាំ2021ដើម្បីផ្ដល់ថវិកាជាង10ម៉ឺនដុល្លារជូនដល់កាកបាទក្រហមកម្ពុជាបន្តប្រតិបត្តិការការងារមនុស្សធម៌សង្គ្រោះជនងាយរងគ្រោះនិងរងគ្រោះបំផុតនៅកម្ពុជាពិធីនេះបានប្រព្រឹត្តនៅទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាកាលពីថ្ងៃទី6ខែមករាឆ្នាំ2021ក្រោមអធិបតីភាពលោកស្រីពំច័ន្ទទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជាលោកស្រី ឌីណាហ្វីសឺប្រធានបេសកកម្ម ICRC ប្រចាំនៅកម្ពុជាក៏បានថ្លែងបញ្ជាក់ថាខ្ញុំពិតជាពេញចិត្តណាស់នឹងសូមកោតសរសើរចំពោះស្នាដៃបំពេញការងាររបស់កាកបាទក្រហមកម្ពុជាក្រោមការដឹកនាំរបស់សម្តេចកតិប្រិតបណ្ឌិតបូរនីហ៊ុនសែនលើកពីនោះលោកស្រីបានបដិញ្ញាចិត្តនឹងខិតខំបំពេញតួនាទីនិងពង្រីកកិច្ចសហប្រតិបត្តិការនេះឲ្យកាន់តែល្អបន្ថែមទៀតជាមួយគ្នានេះលោកស្រីចាន់ទីនេះអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានថ្លែ
ាន់ចំនួន5រួមមាន1ការងារស្ដារទំនាក់ទំនងគ្រួសារដែលការងារនេះបានធ្វើដោយក្របដណ្ដប់ទូទាំងប្រទេស2ការការពារបដិរូបលើកម្ពស់គោលការណ៍គ្រឹះច្បាប់មនុស្សធម៌អន្តរជាតិ3សុវត្ថិភាពសហគមន៍និងពិការភាព4បន្តតាមដានការរីកចម្រើននៃការអនុវត្តក្របខ័ណ្ឌបំពេញការងារប្រកបដោយសុវត្ថិភាព5ការងារបន្ទាន់ផ្សេងៗដូចជា COVID-19 លោកស្រីពំច័ន្ទទីនីបានថ្លែងបន្តថាកំឡុងវិបត្តិ COVID-19 ICRC ក៏បានជួយឧបត្ថម្ភថវិកាជាង $40,000ដើម្បីជួយជំរុញកម្លាំងមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាកាន់តែរឹងមាំសូមជម្រាបថា ICRC មានកិច្ចសហប្រតិបត្តិការល្អជាមួយកាកបាទក្រហមកម្ពុជាក្នុងគ្រប់ស្ថានភាពនយោបាយជាពិសេសចាប់តាំងពីក្រោយថ្ងៃរំដោះ7មករា1979ហើយការជួយឧបត្ថម្ភដល់កាកបាទក្រហមកម្ពុជាធ្វើតាមរូបភាពផែនការប្រចាំឆ្នាំជួយបច្ចេកទេសពង្រឹងការអនុវត្តច្បាប់មនុស្សធម៌អន្តរជាតិនិងការអនុវត្តកម្មវិធីជាក់លាក់ដូចជាផ្សព្វផ្សាយលើកកម្ពស់គោលការណ៍គ្រឹះសួរសុខទុក្ខអ្នកទោសស្ដារទំនាក់ទំនងគ្រួសារចាប់ពីឆ្នាំ2000រៀងមក ICRC និងកាកបាទក្រហមកម្ពុជាចុះកិច្ចព្រមព្រៀងសហការជាមួយគ្នា3ឆ្នាំម្ដងកិច្ចព្រមព្រៀងចុងក្រោយសម្រាប់ឆ្នាំ2019-2020ត្រូវបានចុះហត្ថលេខានៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2019កាកបាទក្រហមកម្ពុជាក៏បានទទួលថវិកាពី ICRC សរុបចំនួន281,274.98 ដុល្លារចាប់ពីឆ្នាំ2016ដល់ឆ្នាំ2020កាកបាទក្រហមកម្ពុជាបានទទួលថវិកាពី ICRC សរុបចំនួន790,764.46 ដុល្លារសម្រាប់កម្មវិធីខាងលើនេះជាមួយគ្នានេះ ICRC ក៏បានជួយឧបត្ថម្ភសម្រាប់ការចូលរួមរបស់កាកបាទក្រហមកម្ពុជានៅក្នុងថវិកាអន្តរជាតិមួយចំនួនផងដែរ